បាទអនុញ្ញាតគ្រប់នឹងជំរាបសួរទៅដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានព័ត៌មានតាមសង្គម YouTube ទាំងអស់គ្នាបាទសម្រាប់ពីដែរជំរាបអត្តបទព័ត៌មានថ្មីមួយទៀតហើយសម្រាប់ជាជូនបងប្អូនទស្សនាកំសាន្តមានចំណងជើងថាធ្លាប់តែឃើញទេបុព្រឹកតែងខ្លួនបែបសិចស៊ីបញ្ចេញសាច់សខ្ចីឥឡូវពេលមកស្លៀកក្នុងឈុតបុរាណស្អាតប្លែកជាពិសេសក្នុងឈុតម្ចាស់ក្សត្រីមើលសឹងមិនស្គាល់បាទមុននៅបងប្អូនចូលទៅតាមដាននៅព័ត៌មានលម្អិតសម្រាប់បងប្អូនកុំភ្លេចចុច Subscribe Like និង Share ម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃតារាចម្រៀងល្បីឈ្មោះកញ្ញាទេពបុព្វកត្រូវបានមហាជនស្គាល់ថាជាតារាចម្រៀងដែលតែងតែមានសម្រស់ស្រស់ស្អាតនិងស្ទាយតបតែងខ្លួនទាន់សម័យ Sexy Style បែបអឺរ៉ុបកូរ៉េទទួលបានការពេញចិត្តគាំទ្រខ្លាំងពីសំណាក់យុវវ័យមានក្បាច់រាំប្លែកប្លែកជាពិសេសគឺតារាស្រីរូបនេះមានក្រុមរាំប្រុសស្រីនិងបាទមានសមត្ថភាពខ្ពស់បាទបាក់ក្រៅពីការតុបតែងខ្លួនបែបសម័យទំនើបតារាស្រីរូបនេះហាក់ទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងបាទបាទពេលដែលនាងក្រងឈុតសម័យបុរាណបាត់ឲ្យសំអាងកែមួយដែលមានឈ្មោះថាសំអាងកែបាទគោលយ៉ាងណាមិញជាមួយនឹងរូបសម្រស់ដ៏ស្រស់សោភាបែបនេះបាទក្រៅពីច្រៀងទេពបុព្រឹកក៏ត្រូវបានបាទសំទោសក៏ត្រូវបានថតតែងសំអាងកែដោយថ្មីថ្មីនេះមានការចែករំលែកពេញបណ្ដាញសង្គមបាទបង្ហាញនៅរូបសម្រស់របស់ទេពបុព្រឹកដែលធ្វើឲ្យអ្នកគាំទ្រនៅលើបណ្ដាញសង្គមមើលសឹងមិនស្គាល់ក្នុងឈុតជាច្រើនកញ្ញាទេពបុព្រឹកស្រស់ស្អាតដូចជាទេពធីតាជាពិសេសនៅក្នុងឈុតដ៏អស្ចារ្យគឺឈុតម្ចាស់ក្សត្រីរបស់សំអាងកាគុលដែលមានទីតាំងនៅម្ដុំក្រុងតាខ្មៅធ្វើឲ្យកញ្ញាទេពបុព្រឹកមានភាពលេចធ្លោខ្លាំងទាំងការផាត់មុខធ្វើស្រក់បាទស្អាតទាំងព្រមខ្លាចជាទេពបាទអប្សររាជនីដែលបង្ហាញភាពទន់ភ្លន់ស័ក្តិសមជានារីខ្មែរបាទបានអញ្ចឹងព័ត៌មាននេះខ្ញុំបានជូនបងប្អូននេះគឺមានតែប៉ុណ្ណឹងសូមអរគុណសូមគោរពលា